ពីអ្នកបងប្អូនគេនេះគេនាំគ្នាថតវីដេអូបាំងរៀន review ម្ហូបលើកដំបូងនិយាយពីថាមហាកក្លែកកខ្លាក់មើលនេះចឹងអីវ៉ាន់ហ្នឹងអ្នកឃើញហើយគួរចង់ហូបតាមអត់លើនេះ កូនស្រីច្បង ចង់ញ៉ាំមួយអាទឹកខ្មុំហើយនឹងអាឈីសហ្នឹងចា ធ្វើមកក្រោយតិចមក ថ្ងៃនេះអេលីបាឡាគេបានមកមុខបាំងជាមួយនឹង cheese ដែលអូនចូលចិត្តដល់ cheese នេះគឺជា cheese លេខ1នៅក្នុងប្រទេសជប៉ុនហ្មងបើខ្ញុំមិនឃើញភ្នែកខ្ញុំអត់ជឿទេណាវីដេអូនេះបងប្អូនឃើញខ្ញុំនៅជប៉ុនហ្នឹងហើយកូនខ្ញុំគាត់ចូលចិត្ត cheese ហ្នឹងតាំងពីទៅលេងជប៉ុនញ៉ាំអា cheese ហ្នឹងលេងមកហ្នឹងជាប់ចិត្តបដ ாய் ដោយសារតែវាឆ្ងាញ់ណាសូម្បីតែសាលាមួយចំនួននៅជប៉ុនណាគេមានបន្ថែមអ៊ីមីណា cheese ហ្នឹងនៅក្នុងរបបអាហារសិស្សទៀតហ៎តាំងហ្នឹងមកកូនខ្ញុំចូលចិត្តណាកំពុងដើរលេងនៅជប៉ុនហ្នឹងឃើញម៉ាត់ណាមានអា cheese ហ្នឹងដឹកដៃខ្ញុំនឹងមកទិញឲ្យហើយទិញម្ដងគឺទិញគ្រប់មុខហ្មងតែខ្ញុំទៅជប៉ុនហ្នឹងគឺមានតែប្រហែលរសជាតិហ្នឹងទេគឺគេមានបន្ថែមជាមួយរសជាតិ chocolate ទៀតហើយគ្រប់រសជាតិទាំងអស់ហ្នឹងមិនមែនធំតែមានអា cheese ហ្នឹងទេនៅក្នុងគ្រប់ cheese គ្រប់រសជាតិទាំងអស់មានកម្ទេចផ្លែឈើតាមរសជាតិទាំងអស់ហ្នឹងហ្មងដូច cheese នេះអញ្ចឹងគេមានកម្ទេចគ្រាប់ almond ឆ្ងាញ់ណាស់ហើយពេលរសជាតិផ្លែឈើមានលាយកម្ទេចផ្លែឈើហ្នឹងហ្មងហើយកញ្ចប់គេទូចទូចតាមស្តង់ដាហើយយើងងាយស្រួលដាក់តាមខ្លួនទៀត cheese ហ្នឹងមានលក់នៅ Aeon 1 Aeon 2 Aeon 3ហើយបច្ចុប្បន្នក៏មាន promotion ចូលឆ្នាំទៀតបើយើងទិញ5ប្រអប់គេថែមកាបូបរក្សាភាពត្រជាក់នេះមួយកាបូបគេខ្ជូរដល់អ្នកនរគ្នាដាក់ cheese ហ្នឹងទៅអាចយកឲ្យអូនទៅសាលាវារក្សាភាពត្រជាក់ជាង cheese គឺនៅឆ្ងាញ់ cheese ហ្នឹងមិនមែនគ្រាន់តែយើងញ៉ាំដើម្បីឲ្យឆ្ងាញ់ទេប៉ុន្តែវាមានប្រយោជន៍ច្រើនប៉ុន្តែប្រយោជន៍លុះត្រាតែយើងរើស cheese ឲ្យត្រូវដែរនៅក្នុង cheese ហ្នឹងវាមានកាល់ស្យូមមានប្រូតេអ៊ីនហើយវីតាមីនក៏ច្រើនទៀតយើងអាចញ៉ាំបានគ្រប់វ័យប៉ុន្តែសម្រាប់ក្មេងៗយើងគួរឲ្យគាត់ញ៉ាំក្នុងបរិមាណដែលសមល្មមតោះឥឡូវយើងមកមើលអ្នក review cheese យើងថាតើគាត់ review របៀបម៉េចទៅអត់ទៅពីហ្នឹងអានេះមកដែរ អានេះឆ្ងាញ់ណាស់ម៉ា យេ ឆ្ងាញ់ណាស់ អូនចូលចិត្តចិត្តនេះមែន អូនចូលចិត្តអាហ្នឹងណា មើលនេះពេលរបៀបគេហែកណាស្រួលហែកបងនេះ It's easy. It is to hide. អឺវាមានជាកតិចកតិចចឹងហ្មងណា អាកតិកតិហ្នឹងឆ្ងាញ់ណាស់ Yes នេះកតិកតិនេះ ហ្នឹងហើយហ្នឹងហើយវ៉ាវតលន់តលន់ค่ะ តែវាឆ្ងាញ់តិចឆ្ងាញ់ខ្លាំងមែនតើនិយាយជាផ្អែមផ្អែមណា Original ណា original មាន Hello Kitty ហែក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 សម្រាប់មួយនេះវិញគឺងាយស្រួលយើងដាក់តាមខ្លួនអានេះរសជាតិ original ហ្មងខ្ញុំចូលចិត្តញ៉ាំមួយផ្លែឈើហើយខ្ញុំក៏អាសាដាក់អាហ្នឹងទៅតាមខ្លួនឲ្យកូនទៅរៀនដែរហើយសំខាន់ណាស់រៀនគេឡើង cute ឡើង Hello Kitty ហ្មងណាអ្នកដែលគាត់ចូលចិត្តរសជាតិ original cheese ហ្នឹងគឺយកអាហ្នឹងគឺត្រូវ នេះខាងក្រោយអានេះមានខាងក្រោយទៅបត់វា OK មក នេះមួយនេះមកខាងគេមកអានេះបងវាដល់អត់ចេះញ៉ាំមួយកំហែក I told you អូនញ៉ាំតិចញ៉ាំហ្នឹង ស្អីគេ អូញញ៉ា ញ៉ា អីលេខទី1មើល កូនស្រីកូនស្រីច្បង ចង់ញ៉ាំមួយអាទឹកខ្មុំហើយនឹងអាឈីសហ្នឹងចា ធ្វើមកក្រោយតិចមក អីពេលនេះក៏បានដែរញ៉ាំឈីអាឈី អូគេញ៉ាំមួយឈីហ្នឹងអូចំណងបែកតែ សិន អីដែរ ម៉ាមីអូសៀវដៃលើកដៃឲ្យអស់ហើយស្អាតអស់ហើយអេអឺសៀវអាទឹកខ្មុំសៀវអីគេ វ៉ាវច្រើន ឈុនមើលមកញ៉ាំញ៉ាំថ្មិញហើយញ៉ាំ ប្រឡាក់បាត់ អ